បាទសូមអនុញ្ញាតឆ្លៀតឱកាសចុងម៉ោងនេះបាទសូមមានយោបល់បន្តិចទៅចោះបាទពាក់ព័ន្ធនឹងលោកហៅប៊ុនហួរបាទមួយរយៈកាលកន្លងទៅថ្មីថ្មីនេះបាទគឺថាខ្ញុំទទួលបានព័ត៌មានជាច្រើនពាក់ព័ន្ធនឹងរឿងអសកម្មនិងរឿងអាស្រូវរបស់លោកហួរបាទដែលជាអភិបាលស្រុករវៀងខេត្តព្រះវិហារហើយសូមអធិស្ឋានបើនិយាយមែនទែនទៅខ្ញុំនិងលោកហួរជាមិត្តភក្តិនឹងគ្នាដោយមានប្រវត្តិបាទបាទមានប្រវត្តិបាទចាប់ដៃគ្នាធ្វើជាមរៈក្លើគ្នាប៉ុន្តែខ្ញុំនិយាយនេះខ្ញុំមានឆន្ទៈមួយបើសិនជាខ្ញុំជាមិត្តភក្តិរបស់បុគ្គលណាខ្ញុំរឹតតែកែបុគ្គលនោះដើម្បីមិនឲ្យបុគ្គលនោះបាទមានកំហុសដដែលដដែលជាបន្តទៀតបាទរឿងរ៉ាវដែលកើតឡើងចំពោះលោកហៅប៊ុនហួរបាទអភិបាលស្រុករវៀងគឺដូចជាច្រើនណាស់បើខ្ញុំដឹងត្រួសត្រាសដូចជា7 8រឿងទៅហើយបាទក្នុងឆ្នាំចុងឆ្នាំ2025ដល់2026នេះដើម2026នេះដូចជារឿងបាទចោតប្រកាន់គេដោយគ្មានមូលហេតុនៅពីក្រោយនៃការចោតប្រកាន់រឿងគេលួចបាញ់គូបាញ់កបីណារបស់ខ្លួនរហូតដល់ចាប់គេដាក់គុកដាក់ច្បាក់បាទក៏មានណារឿងធ្វើលបងនៅម្ខាងផ្លូវបាទបាទកន្លែងដីក្រោលគោរបស់លោកហៅប៊ុនហ៊ុនក៏មានរឿងរំលោភបំពានដីធ្លីបាទពីប្រជាពលរដ្ឋដីបំភ្លីរបស់រដ្ឋក៏មានបាទរឿងខុបខិតបាទជាមួយនឹងមេឈ្មួញជនជាតិចិនឈ្មោះបាទអឺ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 តាលីតាលីបាទតាលីតាលីប៉ុន្តែឈ្មោះអីគឺថាលីសុកថៃណាលីសុកថៃថិតដើមមកគេមកពីខេត្តគួងតុងប្រទេសចិនបុគ្គលហ្នឹងបាទនៅសង្ងំលាក់ខ្លួនធ្វើរ៉ែមាសនៅភ្នំលុងហ្នឹងដែលជាហ្នឹងហើយម្ចាស់សេដ្ឋកិច្ចរបស់ហៅប៊ុនហួរហើយបាទទើបហៅប៊ុនហួរមានលុយច្រើនបាទហើយរឿងបាទចូលរួមជាមួយក្រុមហ៊ុនបាទ Global របស់កូនលោកទ្រីភិបណាបាទឈូសឆាយស្វាយចន្ទីដីប្រជាពលរដ្ឋអាស្រ័យផលបាទហើយមិនដោះស្រាយឲ្យប្រជាពលរដ្ឋបាទនឹងរឿងអាស្រូវផ្សេងផ្សេងទៀតថ្មីថ្មីនេះថ្មីថ្មីនេះគឺរឿងរហូតដល់ទៅចោតគ្រួសារវរៈកងទ័ពបាទបាទដែលឈរជើងការពារនៅបូរណភាពទឹកដីនៅព្រំដែនថាជាបពប្រឆាំងទាំងបំពេញទាំងបាទគ្រួសាររបស់លោកសុទ្ធសឹងតែជាមានបានមានកាតគណៈបកប្រជាជនហើយទៅចោតគ្នាថាជាគ្រួសារបពប្រឆាំងធ្វើឲ្យប្អូនវរៈកងទ័ពបាក់ទឹកចិត្តបាទមើលឲ្យប្អូនវរៈកងទ័ពលោកមិនសប្បាយចិត្តហើយរហូតដល់មានបាទលិខិត001ពីក្រសួងសុំទោស001ពីអាដាមគឹមនិធីបាទអភិបាលនៃគណៈអភិបាលបាទខេត្តបាទព្រះវិហារលោកចេញពមៀនពយល់ពីរបៀបធ្វើការឲ្យលោកហៅប៊ុនហួរនេះបាទរបៀបធ្វើការរបៀបដោះស្រាយរបៀបនិយាយស្ដីរបៀបបំពេញបាទឯកសារថាធារណៈអីជាដើមជូនប្រជាពលរដ្ឋបាទអញ្ចឹងគឺវាជាការត្រឹមត្រូវហើយលោករៀនសូត្របន្ថែមទៅណាព្រោះលោកហៅប៊ុនហួរបើនិយាយចំចរិតជាជើងកាងមួយដែរបាទហើយធម្មតាទេអ្នករត់តាក់ស៊ីផ្ដាច់ព្រលឹងបាទប្រវត្តិវាប្រវត្តិគាត់បាទពូបើនិយាយពូម៉ាហៅទៅវាប៉ុន្តែគេជាមន្ត្រីហៅគាត់ចោះហៅលោកចោះបាទប៉ុន្តែនិយាយក្រៅពីម៉ោងមន្ត្រីគឺអាចហៅវាទៅវាមកបានព្រោះពួកម៉ាអាយុក៏ប្រហាក់ប្រហែលគ្នាសម្បាលបាគ្នាអាចតែប្អូនខ្ញុំតិចតួចផងកំដឹងបាទអញ្ចឹងទេគឺដល់លោកជាមន្ត្រីលោកកែប្រែមឡើងហើយសូមសរសើរដែរសូមសរសើរទឹកចិត្តបាទថ្នាក់នាំខេត្តក៏ដូចជាក្រសួងមហាផ្ទៃបាទដែលនៅតែគាំទ្របាទសម្លាញ់ហួរឲ្យនៅជាចវាយស្រុកដដែលទាំងបាទកំហុសនោះវារាប់ភ្លេចទៅហើយរហូតដល់មានប្រជាពលរដ្ឋធ្លាប់បោះត្រាក់បោះអីក៏មានបាទហើយជាពិសេសរាល់ថ្ងៃនេះគឺថាទឹកដីខេត្តស្រុករវៀងនេះគឺថាជាទឹកដីដូចជាតំបន់អបគមរបស់លោកទ្រីដលុចកូនលោកទ្រីភិបទៅហើយបាទផ្លូវណាក៏ខ្ទេចដែរគឺថាបើកឡានអាកង់កង់កង់30ជាងបាទមើលយើងគិតមើល6 6មុខ4 បាទ6ហ្នឹង6 6 12 12 4បាទកង់20ជាងបាទឡានកង់20ជាងដែលនាំមកពីចិនមកកង់ឡានហ្នឹងដឹករ៉ែវារាប់50 60តោន100តោនក៏មិនដឹងដែរមួយឡានមួយឡានហ្នឹងដឹកដីរ៉ែពីតំបន់អាផ្លូវចូលទៅប្រាសាទអឺចេញពីលវៀងទៅប្រាសាទស្អីភ្លេចភ្លេចបាត់ប្រាសាទហ្នឹងនឹងឲ្យចុះទៅគឺថាខ្ទេចខ្ទីអស់ហើយហើយផ្លូវជាតិបាទពីផ្សារភ្នំដែកទៅរវៀងក៏ខ្ទេចខ្ទីអស់ទៅមកឈូសឆាយរៀបចំថ្មីឥឡូវមានអាផ្លូវវៀងអីផ្សេងផ្សេងខ្ទេចខ្ទីអស់ដឹកមួយថ្ងៃមួយថ្ងៃមួយយប់មួយយប់រាប់រយឡានបាទហួរដឹងតែយកលុយអាណារិះគុណណាយកទៅដឹងឲ្យបងឲ្យហួរមួយខែប៉ុណ្ណេះមួយខែប៉ុណ្ណោះបាទហើយរឿងនេះប្រហែលជាអាចពាក់ព័ន្ធនឹងមន្ត្រីក្រសួងព័ត៌មានផងស៊ីលើស៊ីក្រោមរឿងរ៉ែនេះព្រោះធ្លាប់ស៊ីលុយពីក្រុមហ៊ុន Global នឹងដែរបាទអញ្ចឹងឥឡូវប្រហែលនៅស៊ីរហូតនឹងឯងបានការផ្សាយក៏បានអីក៏បានប៉ុន្តែខ្ញុំនិយាយនេះគឺថាវាឈឺចាប់ពេកបាទវាឈឺចាប់ពេកបាទឈឺចាប់ពេកបាទប៉ុន្តែបើសិនជាអស់លោកស៊ីហើយកុំធ្វើបាបកូនចៅទៀតបាទស៊ីហើយកុំធ្វើបាបកូនចៅទៀតហើយយ៉ាងណាមិញនៅស្រុករវៀងនេះគឺជាស្រុកមួយដែលសម្បូរទៅដោយបាទធនធានធម្មជាតិបាទប៉ុន្តែអ្វីដែលជារឿងអាស្រូវច្រើនគឺពាក់ព័ន្ធនឹងដីធ្លីនេះលោកហៅប៊ុនហួរច្រើនតែនៅពីក្រោយរហូតឬតែពលរដ្ឋរនីការប្រាប់ថារឿងណាក៏ហៅប៊ុនហួរនៅក្រោយរឿងណាក៏ហៅប៊ុនហួរដើរតួគ្រាន់តែបដូរមុខអ្នកដើរតួចេះដោយនោះចុះចឹងទេសូមផ្ដាំផ្ញើក្នុងនាមជាមិត្តភក្តិម្នាក់ក្លើសម្លាញ់ដែរណាបាទបើលោកទុកជាសម្លាញ់លោកស្អប់ខ្ញុំក៏ស្អប់ទៅខ្ញុំអត់មានវត្តក៏មិនដែលបានរស់ដោយសារហៅប៊ុនហួរចិញ្ចឹមដែរគឺថាខ្ញុំអត់ខ្វល់អ្នកណាធ្វើខុសអ្នកនោះត្រូវតែទទួលបាទអ្នកណាធ្វើខុសអ្នកនោះត្រូវទទួលបាទសូមលោកមេត្តាកែប្រែទៅគេលោកថារដ្ឋាភិបាលលោកអត់ធ្មត់នេះជាលើកចុងក្រោយក៏មិនដឹងឬក៏អាចត្រូវផ្លាស់ប្ដូរឬដកកបត់ចោលក៏មិនដឹងបើសិនជាលោកមិនមានការកែប្រែលោករៀនសូត្រអត់ល្ងងបានទេដូចខ្ញុំប្រាប់ចឹងថាវាមាន management និង leadership បាទគ្រប់គ្រងបាទគ្រប់គ្រងធ្វើយ៉ាងណាឲ្យផលបូកបាទធំជាងផលដកបាទហើយដឹកនាំគឺចង់ធ្វើយ៉ាងណាឲ្យផលដកតូចជាងផលបូកបាទផលដកតូចជាងផលបូកធ្វើមិនចេះវិនិច្ឆ័យពេលខ្លះកុំលឿនពេកពេលខ្លះកុំលះពេកពេលខ្លះមាត់នឹងកុំបាទបបាច់បបោចដូចដើកពេកណាមើលសត្វដើកមើលណាដោយសារតែមាត់បបោចអត់បានប្រយោជន៍អត់បានការគឺបែកស្នុកខ្ទេចអញ្ចឹងលោកហៅប៊ុនហួរអញ្ចឹងដែរអត់អត់ទៅចោតពលរដ្ឋខ្លួនឯងក្នុងមូលដ្ឋានបាទថាជាបពប្រឆាំងក50គីឡូនឹងអស់ចាណាស់ទៅលុយ20ម៉ឺនក50គីឡូបាទបាទមិនបានមកពាក់កណ្ដាលខ្ញុំយកទៅវត្តភ្នំដែកកមុនផងហ្នឹងបាទបាទ50គីឡូបាទលុយ20ម៉ឺននឹងអស់ចាមី3 4កញ្ចប់នឹងអស់ចាណាស់ទៅទៅចោតគ្នាថាបពប្រឆាំងខណៈពេលដែលគ្នាកំពុងតែបាទឈរជើងហើយគ្នាក៏មានដំបៅនៃការធ្វើបាបពីលោកផងរឿងដីធ្លីផងបាទលោកហៅប៊ុនហួរធ្វើប្លង់បានហេតុអីបាទគ្រូសាវរៈកងទ័ពធ្វើការធ្វើប្លង់បានបាទនេះគឺថាជាជាជាសម្លេងពិតជាសារពិតបាទរបស់ក្រុមគ្រួសារបាទអ្នកដែលរងគ្រោះបាទហេតុអីបាទហេតុអីអឺអឺអឺដីរបស់គាត់បាទដីរបស់គាត់នៅនៅជាប់ហៅប៊ុនហួរបាទធ្វើប្លង់បានតែធ្វើប្លង់អត់បានពលរដ្ឋថាអត់ប្លង់អត់អីបាទតែដីហៅប៊ុនហួរមិនធ្វើប្លង់បាននេះមើលស្ដាប់គាត់តិចគាត់បាញ់មកខ្ញុំមុននេះតិចមិនបាទបាទបាទខ្ញុំសូមអរគុណដល់ពូធំធេងនេះបាទបាទបាទគ្រប់ជំរាបសួរពូខ្ញុំថាការដោះស្រាយរបស់រងអភិបាលខេត្តនេះដោះស្រាយដោយមិនសមហេតុផលមិនសមរម្យទេខ្ញុំដូចជាមិនអាចនឹងទទួលយកបានទេខ្ញុំមើលមើលនេះដូចជាបង្ខិតបង្ខំពួកខ្ញុំឲ្យទទួលយកដីស្រែចំនួន9ហិកតាទាំងដែលដីស្រែចំនួន45ហិកតាហ្នឹងព្រមបន្ទល់គេទទួលស្គាល់ថាពិតជាដីខ្ញុំអ្នកភូមិអ្នកស្រុកគេពិតជាទទួលស្គាល់ដីខ្ញុំដីពុកម្ដាយខ្ញុំគាត់កាត់វាលកាត់ឆ្ការតាំងពី1990ជាងពេលវាលអស់គេចាត់ទុកជាសម្បត្តិរដ្ឋចុះហេតុអីដីច្បាយស្រុកនៅជុំវិញខ្ញុំគេមិនចាត់ទុកជាដីសម្បត្តិរដ្ឋផងសូមលោកពូជួយរកយុត្តិធម៌ឲ្យក្មួយផងខ្ញុំមើលទៅដូចមិនសមហេតុផលទេលោកពូមិនសមរម្យសោះដូចជាប្រខិតប្រខំឲ្យពួកខ្ញុំទទួលយកហើយមកខ្ញុំរំលះមកកិច្ចប្រជុំមកសម្រាប់សម្រួលនេះមកដូចមកបង្ខំឲ្យខ្ញុំទទួលយកដី9ហិកតាអានឹងស្រេចបងទេខ្ញុំគិតថាមិនសមដែរបាទអានឹងគឺថា គឺថាអ្វីដែលដែលដែលប្អូនវរៈកងតបគាត់ថាណាប៉ុន្តែមិនដឹងថាក្នុងខ្លឹមសារនៃការដោះស្រាយបើតាមសហការីរបស់ខ្ញុំមានលោកសេងលីលោកចូលរួមនោះគឺថាគឺថាបានបញ្ចប់ផ្សះផ្សាគ្នាបញ្ចប់ហើយដោយយាយតាឪពុកម្ដាយរបស់ប្អូនវរៈកងតបនេះសុកចិត្តផ្ដិតមេដៃទទួលយកដីប៉ុណ្ណឹងហើយប៉ុន្តែប្អូនវរៈកងតបម្នាក់នេះគាត់ថាគាត់មិនអាចទទួលយកបានទេគាត់ឆ្ងល់ថាហេតុអីដីគាត់ដែលមានការទទួលស្គាល់ពីអ្នកស្រុកដល់ភូមិអីជុំវិញហ្នឹងបាទគាត់អត់មានសិទ្ធិទទួលបានហេតុអីដីហៅបន្ហួរនៅជាប់គាត់នៅក្រៅគាត់ផងបែរជាមានសិទ្ធិធ្វើប្លង់រឹងបានបាទធ្វើប្លង់ធ្វើឯកសារបានហើយដីហៅបន្ហួរដីណាគឺដីចវាយស្រុកហ្នឹងឯងគឺទៅណាក៏គេធម្មតាគ្នារត់តាក់ស៊ីបាទគ្នាចង់បានលុយហើយណាចង់បានលុយហើយបាទបាទចង់បានលុយចង់បានទ្រព្យសម្បត្តិខ្វះកហើយទៅតំបន់ហ្នឹងដីនៅទលាយផងកន្លែងណាក៏ដីហួរកន្លែងណាក៏ដីហួរគាត់ថាដីលុកឲ្យបាទលីសុកថៃហាតាលីតាលីនៅភ្នំលុងហ្នឹងរាប់សិបកន្លែងកន្លែងណាក៏ដីបោះហួរដែរបាទកន្លែងណាក៏ដីបោះហួរលុកដែរហួរយកពីអ្នកដតីលុកឲ្យបាទលុកឲ្យលីសុកថៃលុកឲ្យតាលីហួរយកពីគេបំពេញគេដេញគេហួរលុកឲ្យតាលីលីសុកថៃហៅតាលីបាទអញ្ចឹងបានតាលីឬក៏លីសុកថៃដែលជាម្ចាស់បាទអឺដងរ៉ែថៃសាននៅភ្នំលុងនេះគឺថាជាម្ចាស់សេដ្ឋកិច្ចរបស់ហៅបន្ហួរនេះហើយបាទឬក៏អាចជាអ្នកបងលុយឲ្យហៅបន្ហួរនៅធ្វើចវាយស្រុកនេះបន្តទៀតខ្ញុំមិនដឹងបាទអានេះខ្ញុំនិយាយជារឿងពិតណាបាទជារឿងពិតបាទពលរដ្ឋប្រាប់ខ្ញុំអស់ហើយមកជុំភ្នំលុងម្ដុំភ្នំលុងហ្នឹងដីហៅបន្ហួរលក់ឲ្យលីស្ថៃហ្នឹងវាច្រើនកន្លែងហើយបាទច្រើនកន្លែងហើយហើយចុះពលរដ្ឋវាអត់មានដីលក់មានតែហៅបន្ហួរទៅចវាយស្រុកប្រហែលឆ្នាំបាទចេញពីតាក់ស៊ីទៅបាទមិនក៏ពលរដ្ឋនៅនឹងអត់មានដីហើយពលរដ្ឋធ្វើបានហៅមនុស្សធ្វើបានសំបីដីនៅមុខផ្លូវនោះក៏ប្រហែលដោយលុកមិនស្ទើរបាទទុកផ្លូវមួយទូចូលទៅបាទនឹងតែរឿងនេះសូមឲ្យពិចារណាហើយបើអាក្រក់ពេកមិនគ្រប់គ្រងទេឯងផ្ដាច់ពីពួកម៉ាក់ក៏ផ្ដាច់ទៅអត់ដែលគិតថាយ៉ាងម៉េចទេព្រោះពេលខ្លះបាទអាក្រក់ពេកមិនអាចទទួលយកហើយខ្ញុំក៏អត់មានពួកម៉ាក់អាក្រក់ចឹងដែរបាទអរគុណសូមប៉ុណ្្នឹងទៅចុះហើយចាំមើលខ្ញុំលំអិតរឿងនៅស្រុករវៀងឲ្យបានច្រើនបន្ថែមទៀតព្រោះពាក់ព័ន្ធនឹងករណីនៅរវៀងនៅច្រើនណាស់ដែលពលរដ្ឋប្តឹងផ្ដាល់តែមិនទាន់បញ្ចេញបាទសូមអរគុណសូមជម្រាបលាបាទ